គឺជាហេតុការណ៍ដ៏ព្រឺព្រួយដែលបានកើតឡើងចំពោះបុគ្គលិកការិយាល័យម្នាក់នៅពេលដែលចន្ទាយុនបាននាំយកគាត់ទៅជាន់ទី13ដែលជាន់ទី13នោះមិនស្ថិតក្នុងប្លង់នៃអគារឡើយវិចិត្រគឺជាបុគ្គលិកវេនយប់ដែលធ្វើការនៅជាន់ទី12នៃអគារមួយកន្លែងមុនពេលដែលគេត្រឡប់ទៅផ្ទះសន្តិសុខយាមអគារនោះបានប្រមានគេថាបើសិនជាចន្ទាយុនបង្ហាញនៅលេខ13សូមកុំដើរចេញពីចន្ទាយុននោះឲ្យសោះនៅម៉ោង 12:30 នាទីវិចិត្របានដើរចូលទៅក្នុងចន្ទាយុនរួចចុះទៅជាន់ផ្ទាល់ដីក៏ប៉ុន្តែចន្ទាយុនបែរជានាំគេទៅជាន់លើវិញចន្ទាយុនបានបង្ហាញលេខនៅជាន់ទី13ក៏ប៉ុន្តែអគារដែលគេធ្វើការនេះគឺមានត្រឹមតែ12ជាន់ប៉ុណ្ណោះវាបានបើកហើយបង្ហាញឲ្យឃើញនៅច្រកផ្លូវដើរមួយយ៉ាងងងឹតសូន្យហើយនៅចុងផ្លូវគាត់បានឃើញស្រមោលមិត្តរួមការងាររបស់គាត់កំពុងតែឈរស្ងៀមហើយបែរខ្នងមកកាន់គាត់ភ្លាមៗនោះក៏មានសំឡេងស្ត្រីម្នាក់បានខ្សឹបពីក្រោយខ្នងគាត់ថាវិចិត្រចេញមកទៅជាមួយពួកយើងវិចិត្រមិនបានងាកមើលទៅតាមសំឡេងនៃការខ្សឹបនោះទេគាត់បានព្យាយាមចុចបិទទ្វារចន្ទាយុននោះក៏ប៉ុន្តែទ្វារនោះមិនបានបិទនោះទេហើយមិត្តរួមការងាររបស់គាត់ដែលស្ថិតនៅចុងផ្លូវនោះក៏បានបែរខ្នងងាកមកកាន់គាត់យឺតគឺបានបង្ហាញឲ្យឃើញមុខរបស់ពួកគេគ្មានភ្នែកមានច្រមុះនិងគ្មានមាត់នោះទេហើយពួកគេក៏បានរត់តម្រង់មកកាន់ចន្ទាយុនវិចិត្រចាប់ផ្ដើមបោកពោះភ័យក៏ប្រញាប់ចុចបិទចន្ទាយុនជាប់គ្នារហូតដល់ទ្វារចន្ទាយុននោះបានបិទពេលដែលចន្ទាយុនចុះមកដល់ជាន់ផ្ទាល់ដីវិចិត្រមិនបានចាប់អារម្មណ៍ទៅលើលេខឬសញ្ញានៅលើចន្ទាយុននោះទេគេក៏បានស្ទុះទៅប្រាប់សន្តិសុខទាំងភ័យញ័រខ្លួនហើយសន្តិសុខនៅយាមអគារនោះមិនបាននិយាយអ្វីទាំងអស់គ្រាន់តែគាត់បានចង្អុលទៅកាន់អេក្រង់កាមេរ៉ាសុវត្ថិភាពនៅក្នុងអេក្រង់នោះមិនបានបង្ហាញថាវិចិត្របានចុះតាមចន្ទាយុននោះមកតែម្នាក់ឯងនោះទេគឺមានស្ត្រីសក់វែងម្នាក់កំពុងតែឈរនៅពីក្រោយគេហើយដៃរបស់នាងកំពុងតែក្តាប់ស្មារបស់គេយ៉ាងណែនហើយថែមទាំងងាកមកញញឹមដាក់កាមេរ៉ាទៀតផងភ្លាមៗនោះសំឡេងចន្ទាយុននៅពីក្រោយពួកគេក៏បានបន្លឺឡើងហើយក៏បានបង្ហាញឲ្យឃើញនៅលេខ13ឡើងវិញហើយនៅក្នុងចន្ទាយុនទទេស្អាតនោះក៏មានសំឡេងវិចិត្រម្នាក់ទៀតបានខ្សឹបមកប្រាប់ថាកុំជឿវាខ្ញុំនៅតែជាប់នៅជាន់ទី13នៅឡើយទេចុះបើសិនជាអ្នកទាំងអស់គ្នាស្ថិតក្នុងស្ថានភាពបែបនោះតើអ្នកទាំងអស់គ្នានឹងដោះស្រាយបញ្ហានេះយ៉ាងដូចម្តេចហើយមាននរណាខ្លះកំពុងតែមើលវីដេអូនេះហើយធ្វើការនៅវេនយប់ខមមិនខាងក្រោមវីដេអូនេះ follow សម្រាប់វីដេអូក្រោយ